សម្រាប់នារីចង់ក្លាហានរៀនបើកបរតែអត់ហ៊ានបើកឡានចេញមកខាងក្រៅអីហ្នឹងគឺត្រូវមែនតើជាមួយនឹងឡានមួយគ្រឿងនេះបងប្អូនជិះមិនខ្លាចលើលបឿនគេមាន option ឡានមិនឲ្យបើកទៅរេផ្លូវចំកន្លងល្អមែនតើហើយបើសិនជាយើងជិះទៅស្រាប់តែជួបបញ្ហានៅតាមផ្លូវណាដោយគេឆ្លងផ្លូវឬក៏មានរបស់រត់កាត់មុខដែលយើងមើលអត់ឃើញអីហ្នឹងវាចាប់ហ្វ្រាំងឲ្យបងប្អូន auto តែម្ដងហើយបើនិយាយពីកម្រិតនៅក្នុងការស៊ីប្រេងរបស់វា100គីឡូម៉ែត្រត្រឹមតែ 6.6 លីត្រទេបងប្អូនស៊ីតិចយកតែមែនតើណីជាមួយនឹងរថយន្ត Forthing នេះណាហើយបើនិយាយពីតម្លៃមហាសែនសមរម្យឲ្យបងប្អូនតែជាង 30,000 ដុល្លារទេគឺបងប្អូនអាចយកឡាននេះទៅជិះបានហើយហើយបើសិនជាបងប្អូនចង់បង់រំលោះក៏បានដែរបង់ត្រឹមតែ288ដុល្លារនៅក្នុងមួយខែទេគឺបងប្អូនអាចយករថយន្តនេះទៅជិះបានហើយហើយសម្រាប់ option រថយន្ត Forthing មួយគ្រឿងនេះពិសេសពិសេសច្រើនមែនតើដោយប្រើប្រាស់មកជាមួយនឹងម៉ាស៊ីនជប៉ុន Mitsubishi ធានាពេញមួយជីវិតប្រើធនតាន់ហើយច្រើនគីឡូម៉ែត្រមែនតើបងប្អូនហើយក៏មានការធានាទៅលើគ្រឿងបន្លាស់រយៈពេល5ឆ្នាំឬក៏150,000គីឡូម៉ែត្រឯណោះហើយអ្វីដែលពិសេសនៅតាមកៅអីនីមួយៗរបស់រថយន្តណាគេមាន option ម៉ាសាទៅតាមកៅអីនីមួយៗទាំងក្តៅហើយនិងត្រជាក់ទៀតអញ្ចឹងនៅពេលដែលយើងបើកបររៀងយូរឬក៏អ្នកអង្គុយនោះអង្គុយរៀងចុកខ្លួនប្រាណអីចឹងគឺគ្រាន់តែចុចទៅលើ option ម៉ាសាតាមកៅអីនីមួយៗទៅគឺគេម៉ាសាឲ្យយើងមកស្រួលខ្លួនតែម្ដងគេមានក្តៅគេមានត្រជាក់អីចឹងទៅស្រឡាញ់មួយណាប្រើមួយនឹងទៅបងប្អូនហើយវាក៏ភ្ជាប់មកជាមួយនឹង option ចាប់ប្រាំង auto អញ្ចឹងនៅពេលដែលយើងមានបញ្ហាឧបមាថាមានអ្នកឆ្លងកាត់ផ្លូវឬក៏មានបញ្ហាមួយនៅតាមផ្លូវដែលយើងមើលអត់ឃើញដែលតម្រូវឲ្យវាចាប់ហ្វ្រាំងណាគឺវាចាប់ហ្វ្រាំង auto តែម្ដងបងប្អូនបញ្ជៀសរាល់បញ្ហាដែលយើងអាចនឹងជួបអីចឹងទៅហើយបើនិយាយពី Forthing នេះក៏ភ្ជាប់មកជាមួយនឹង option កាមេរ៉ា360វាធ្វើឲ្យយើងមើលឃើញយានជំនិះនៅជុំវិញខ្លួនយើងបានច្រើនមែនតើសង្កថា360ដឺក្រេតែម្ដងបងប្អូនមើលខាងមុខខាងក្រោយខាងឆ្វេងខាងស្ដាំគឺមើលឃើញទាំងអស់អញ្ចឹងវាងាយស្រួលនៅក្នុងការធ្វើដំណើរឬក៏បត់មែនតើហើយបើសិនជាបងប្អូនចង់បើកគូតរឹតតលយទៀតហើយនារីនារីគ្នាយើងគ្រាន់តែកវែងជើងនៅខាងក្រោមនេះបន្តិចមកវាបើក auto ឲ្យបងប្អូនមកគឺថា the best ហ្មងហើយគេមាន option memory set ទេណាអាចសេរីកៅអីបាន4ណាបងប្អូនបែប Forthing តែម្ដងលយខ្លាំងអញ្ចឹងឧបមាថាបងប្អូនជើងវែងជើងខ្លីអីចឹងទៅឬក៏លក្ខណៈថាយើងអង្គុយឬវាមិនសូវស្រួលខ្លួនចង់សេរីឲ្យមកស្រួលខ្លួនយើងអង្គុយណាគេមាន option ឲ្យបងប្អូនចុចសេរីមកមកស្រួលតែម្ដងទាំង4កៅអីបងប្អូនស្រឡាញ់កៅអីមួយណាចង់សេរីបែបណាស្រួលអីគឺអាចសេរីមកតាមចំណង់ចំណូលចិត្តយើងបានហើយឥឡូវនេះបើសិនជាបើទិញរថយន្តនៅ Forthing ណាពីខាងក្រុមហ៊ុន Forthing គឺពួកគាត់មាន free លាងឡានឲ្យបងប្អូនរៀងរហូតតែម្ដងយកមកលាងពេលណាក៏បានដែរហើយសម្រាប់រថយន្តនេះដែរគឺមានរហូតដល់ទៅ2ជម្រើសឯណោះបងប្អូនអាចរើសទៅតាមចំណង់ចំណូលចិត្តយើងបានគេមានរថយន្ត Forthing U2 ដែលជាប្រភេទរថយន្ត MPV ណា7កៅអី VIP មែនតើហើយជាមួយនឹងរថយន្ត Forthing TY Evo អញ្ចឹងបងប្អូនអាចមកមើលផ្ទាល់នៅ showroom របស់ Forthing បានគឺពួកគាត់ដាក់ឲ្យបងប្អូនតេស្តសាកមកស្រឡាញ់តែម្ដងហើយសម្រាប់វីដេអូរបស់ពួកខ្ញុំថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេសូមជួបគ្នាជាមួយនឹងពួកខ្ញុំម្ដងទៀតនៅវីដេអូក្រោយ bye.